សួស្តីកូនកូនទាំងអស់គ្នានិងជនភាសាអញ្ចឹងថ្ងៃនេះមេរៀនភាសាខ្មែររបស់យើងរៀនមកដល់មេរៀនទី31បាទអញ្ចឹងដើម្បីរៀនប្រើភាសាខ្មែរយើងឲ្យបានល្អដើម្បីឲ្យភាសាយើងវាបាទរីកចម្រើនណាអញ្ចឹងយើងត្រូវតែចេះប្រើភាសាខ្មែរងាយប្រើប្រាស់ងាយយល់អញ្ចឹងតោងតើយើងមកសិក្សារៀនសូត្រទាំងអស់គ្នាអញ្ចឹងកូនឃើញហើយមេរៀនទី31នេះនិយាយពីអីកូនអានមើលអានចេញអត់វារៀនទី31និយាយអំពីការស្គាល់បាទស្គាល់អីកូនហេតុនឹងអាចថាហេតុណាកូនណាអញ្ចឹងហេតុអានថាហេតុអញ្ចឹងលោកគ្រូបង្ហាញកន្លឹះមួយពាក្យដែលយើងប្រើរួមជាមួយបាលីសំស្ក្រឹតអញ្ចឹងសអេជាទូទៅគេអានថាស្រអែណាកូនណាសអេអាចអានថាស្រអែអញ្ចឹងកូនចំណាំទៅអញ្ចឹងហេអានថាហែនឹងតហេតុសអុនឹងគឺទុកចោលម្ដងទៀតហអេហេនឹងតសអុអានថាហេតុដូចស្នែអញ្ចឹងគាត់ណាស្នលោកគ្រូទៅសេឲ្យកូនមើលស្នែអញ្ចឹងកណាវានៅអញ្ចឹងអញ្ចឹងសជាងណោស្នណាស្នអេស្នេនឹងហតន្តិគិតអានថាស្នែឬនិយាយខ្លីស្នអេស្នេអានថាស្នែហតន្តិគិតដូចអេអញ្ចឹងយើងអានថាអែស្រាប់បាលីពីទួនោះយើងអានថាជាបាលីសំស្ក្រឹតខ្មែរសាពីតួយើងអានថាអែបើខាងបលីនោះគេអានថាអេមានច្រើនទៀតកូនណាអញ្ចឹងលោកគ្រូឧទាហរណ៍ប៉ុណ្ណឹងលោកគ្រូលុបចេញវិញបាទអញ្ចឹងការស្គាល់ហេតុនិងផលមុននឹងលោកគ្រូនាំកូនទៅរៀនហេតុនិងផលនៅក្នុងមេរៀនរបស់យើងលោកគ្រូបញ្យល់ខ្លីៗសិនឲ្យកូនយល់អ្វីទៅជាហេតុហើយអ្វីទៅជាផលពីរនឹងវាតកតងគ្នាមកបាទនឹងអត់វាប្រកាសជាតកតងគ្នាព្រោះហេតុគឺជាដើមរឿងនោះណាស្ដាប់ឲ្យតន់ព្រោះហេតុគឺជាដើមរឿងគឺជាដើមចំនៃរឿងមួយកើតឡើងអញ្ចឹងមុនដំបូងវាកើតរឿងមួយណាយើងហៅរឿងទី1ក៏បានដែរដល់ពេលផលគឺជារឿងទី2ដែលវាហុចឲ្យនោះដែលវាហុចឲ្យអញ្ចឹងហេតុគឺជាដើមចំដំបូងដើមរឿងដំបូងកើតឡើងរីឯផលគឺជាលទ្ធផលដែលកើតបន្តមិនថាតែកើតបន្តដូចគុណដាំបាយគុណយកអង្គទៅដាំបាយអញ្ចឹងគុណប្រកាសជាបានអីបានបាយមិនបានមីទេគុណណាយកអង្គទៅដាំបាយអញ្ចឹងគុណបន្តមកគុណបានអីគុណបានបាយឆ្អិនឬក៏បាយឆៅបាយខ្លោចអាស្រ័យលើការដាំរបស់កូនអញ្ចឹងការដាំបាយគឺជាហេតុរីឯបាយដែលបានមកគឺជាផលឧទាហរណ៍ងាយៗអញ្ចឹងគុណណាបានដាំស្វាយបានស្វាយអញ្ចឹងហេតុមានហេតុមានផលកូនយល់ណាផលគឺជាដើមចោមដើមហេតុដើមដំបូងដែលធ្វើរីផលគឺជាអ្វីដែលបានសម្រេចអញ្ចឹងកូនយល់ខ្លះៗហើយនោះណាអញ្ចឹងយើងទៅអានទាំងអស់គ្នាបាទដើម្បីស្វែងយល់ជាបន្តបន្ទាប់អេលោកគ្រូបរិញ្ញាចិត្តភ្លេចនាំកូនអានដោយសារគ្រូបរិញ្ញាតឯងអញ្ចឹងទៅអត់បាននាំអានតោះអានតាមលោកគ្រូគាត់ណាគូនស្ដាប់បានតែដឹងទេតោះតាអានអានតាមលោកគ្រូមេរៀនទី31ការស្គាល់ហេតុនិងផលបាទអញ្ចឹងលោកគ្រូនងគូនអានបំនិនចូលអានឧទាហរណ៍ខាងក្រោម1ឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះនាងខំរៀន
នេះឃើញទេ2ទឹកលិចភូមិអានមកគុនមកពីមានភ្លៀងធ្លាក់ខ្លាំង3បូណាផឹកទឹកឆៅទៅវាឈឺពោះបាទអស់តែ3របស់ហ្នឹងគុនណាតោះយើងអានឡើងវិញគុនអានឡើងវិញជាមួយលោកគ្រូមក1ឆ្នាំនេះសុខាបានឡើងឋានៈពីព្រោះនាងខំរៀន2ទឹកលិចភូមិមកពីមានភ្លៀងធ្លាក់ខ្លាំង3បូណាផឹកទឹកឆៅទៅវាឈឺពោះក៏ឃើញមានអ្វីមួយណាជាហេតុមួយណាជាផលអញ្ចឹងជាទូទៅកាលណាគេនិយាយហេតុផលគេត្រូវតែមានលបាស់នៅក្នុងលបាស់ហ្នឹងមានលបាស់ធំហ្នឹងណាគឺមានឃ្លា2បាទឃ្លា2ឃ្លាមួយប្រាប់ហេតុឃ្លាមួយប្រាប់ផលមានលបាស់មួយនិយាយតែពីសាច់រឿងមួយនេះគឺត្រូវតែមានសាច់រឿង2ទើបបានដឹងហេតុនិងដឹងផលតោះអញ្ចឹងយើងទៅមើលការបញ្យលរបស់គេជាមួយគេថាម៉េចកូនបាទនេះអានអត់អានជាមួយលោកគ្រូមកអានសិនចាំលោកគ្រូបញ្យលអានហ្នឹងណាអានណាលោកគ្រូលបាខាងលើនេះបង្ហាញពីទំនាក់ទំនងរវាងហេតុនិងផលណាក្រុមពាក្យមានគំនូពីក្រោមជាហេតុអានដូចមិនសូវត្រូវក៏ណាត្រូវត្រូវតោះក្រុមពាក្យមានគំនូពីក្រោមជាហេតុឯក្រុមពាក្យដែលគ្មានគំនូពីក្រោមជាផលនៅក្នុងនោះនិយាយអត់មានក៏ណាស្កេនមកសរខ្មៅមើលអត់ឃើញអញ្ចឹងលោកគ្រូគូឲ្យកូនណាមើលឯក្រុមពាក្យដែលគ្មានគំនូពីក្រោមជាផលអញ្ចឹងលោកគ្រូគូអាហេតុក្រុមពាក្យមានគំនូសពីក្រោមជាហេតុបាទនេះជាហេតុណាកូនណាខំរៀនជាហេតុហេតុតែទឹកលេខភូមិគឺភ្លៀងធ្លាក់ខ្លាំងណាកូនណាហើយនេះមួយណាជាហេតុឈឺពោះជាហេតុឬក៏ទឹកឆៅជាហេតុបាទទឹកឆៅជាហេតុអញ្ចឹងក្រុមពាក្យដែលមានគំនូសពីក្រោមគឺជាហេតុរីឯអាអត់នេះគឺជាផលណាកូនណាតោះយើងហាត់អានបន្តទៀតជាផលអានតាមលោកគ្រូហេតុនិងផលខាងលើនេះជាប់គ្នាដោយពាក្យពីព្រោះមកពីទៅបណ៎គាត់ណាមានដូចជាពីព្រោះមកពីទៅបនេះវាភ្ជាប់គ្នាគាត់នេះពាក្យហ្នឹងគឺពាក្យភ្ជាប់ឲ្យកូនភ្ជាប់ឲ្យគេជប់ឲ្យដឹងថាហេតុនិងផលនិយាយទៅប្រាប់អីប្រាប់ហេតុណាប្រាប់ហេតុមកពីហ្នឹងក៏ប្រាប់ហេតុដល់ទៅនេះប្រាប់ផលបាទទៅនេះប្រាប់ផលពីព្រោះឈឺពោះគឺជាលទ្ធផលដោយសារហឹកទឹកឆៅអញ្ចឹងពាក្យខ្លះប្រាប់ហេតុពាក្យខ្លះប្រាប់ផលអាហ្នឹងគឺពាក្យភ្ជាប់ដល់ណាភ្ជាប់អានតាមលោកគ្រូដូច្នេះគេប្រើពាក្យពីព្រោះដោយសារមកពីទើបហេតុនេះដូច្នោះនោះបាទដើម្បីបញ្ជាក់ទំនាក់ទំនងរវាងហេតុនិងផលណាគាត់ណារវាងហេតុនិងផលដើម្បី
បញ្ជាក់ទំនាក់ទំនងផ្ទាល់អូលោកគ្រូពិភាក្សាផ្ទាល់តាទំនងផ្ទាល់រវាងហេតុនឹងផលជាវាផ្ទាល់មិញតាកូនយល់ដឹងបានអីខ្លះហើយនៅអញ្ចឹងគេប្រើពាក្យពីព្រោះបាទពីព្រោះដោយសារមកពីទៅហេតុនេះដូច្នោះនោះដើម្បីបញ្ជាក់ទំនាក់ទំនងផ្ទាល់រវាងហេតុនឹងផលណាកូនណាបាទអញ្ចឹងបូណាផឹកទឹកឆៅទៅវាឈឺពោះមើលពាក្យមាន1ដែលយើងរៀននេះ2 3 4 5 6 7អញ្ចឹងពាក្យបញ្ជាក់ទំនាក់ទំនងឲ្យវាតកតងគ្នាហេតុផលគឺមាន7ដែលយើងយកមករៀននៅពេលហ្នឹងអញ្ចឹងយើងហាត់វាឲ្យចេះដោយសារយើងយកវាទៅតែងលបាស់គាត់ណាដូរវាម្ដងមួយម្ដងមួយតើមួយណាត់ត្រូវសំរុំជាងគេណាគាត់ណានឹងគ្រូប្រាប់បើគាត់អត់បានដឹងអញ្ចឹងយើងហាត់ទៅសេមកគាត់អញ្ចឹងលោកគ្រូនាំគាត់គិតសិនតោះយើទៅមានរួចហើយឥឡូវយើងសាកយកពាក្យពីព្រោះបូណាផឹកទឹកឆៅដែរណាពីព្រោះវាឈឺពោះទៅដែរអត់ត្រូវទេណាអាហ្នឹងគឺប្រាប់ហេតុដល់ពេលនេះវាប្រាប់ផលអញ្ចឹងដាក់អត់ត្រូវគ្នាទេជាងលោកគ្រូដាក់ថាពីព្រោះនេះប្រាប់ហេតុដល់គាត់ណាដាក់សហចាស់គាត់ហហេតុអានេះផលផលហ្នឹងគឺប្រាប់ផលអញ្ចឹងពាក្យហ្នឹងគឺតោះតែប្រាប់ផលឲ្យយើងប្រាប់ពាក្យទៅណាទៅមិនថាវាបណ្ដាឲ្យទៅជាយ៉ាងម៉េចអោដោយសារដាក់ជូនមកគាត់បូណាផឹកទឹកឆៅដោយសារវាឈឺពោះទោះអត់ត្រូវទេគាត់ណាអញ្ចឹងហ្នឹងក៏ហដែរបើនិយាយថាដាក់វាដើម្បីប្រាប់ហេតុបាទដោយសារអញ្ចឹងដល់នេះប្រាប់ឈឺពោះអានោះគឺជាផលទេអញ្ចឹងអត់ត្រូវទេនេះបានត្រូវហោមកពីបូណាផឹកទឹកឆៅមកពីវាឈឺពោះតែឈឺពោះមុនបាទផឹកទឹកឆៅមុនអញ្ចឹងអានោះក៏ជាហដែរហហ្នឹងអីគេហេតុបាទអញ្ចឹងអត់ត្រូវទេអហេតុនេះអញ្ចឹងដាក់ចូលណាបូណាផឹកទឹកឆៅហេតុនេះវាឈឺពោះទំនើបវិញណាហេតុនេះហើយមកវាឈឺពោះអញ្ចឹងហេតុហ្នឹងគឺជាគឺត្រូវអីគាត់ណាគឺត្រូវហើយបាទអញ្ចឹងយើងខ្វាយមួយបញ្ជាក់ថាវាខ្វាយផងគូគ្រីផងបាទយើងលុបយើងយកមកចំនួនរួចហើយចំនួនត្រូវរួចហើយគូគ្រីអញ្ចឹងហេតុនេះវាឈឺពោះអញ្ចឹងហ្នឹងគឺជាផលចាស់គូសេចចាស់ទៅជាផលពាក្យប្រាប់ផលគាត់ណាផលពាក្យប្រាប់ផលអញ្ចឹងពាក្យប្រាប់ផលបាទហេតុបើតើវាឈឺពោះឬក៏ហេតុនេះវាឈឺឈឺពោះអញ្ចឹងពេលយើងយកមកចំនួនបើកើតរបស់យើងគិតដែរដើម្បីកុំឲ្យស្ដាប់ទៅវាឆ្កើងតោះសាកម្ដងសាកដូចនោះបូណាផឹកទឹកឆៅដូចនោះឈឺវាឈឺពោះដូចគ្នាត្រូវណាដូចនោះវាឈឺពោះអញ្ចឹងគឺជាពាក្យប្រាប់ផលដូចនោះវាឈឺពោះតើអនោះបូណាផឹកទឹកឆៅនោះវាឈឺនោះវាឈឺពោះហើយបាទត្រូវក៏ដូចគ្នាដូចនោះហើយនឹងនោះវាពាក្យវាចំនួនគ្នាបាទអញ្ចឹងវាជាពាក្យប្រាប់ផលនោះវាឈឺពោះបើគាត់នៅតែធ្វើអញ្ចឹងនោះបញ្ហានឹងកើតឡើងគឺជាអល់នោះបញ្ហានឹងកើតឡើងអញ្ចឹងអានឹងបញ្ជាក់ផលហើយបាទអញ្ចឹងគាត់ឃើញ3ដែលជាពាក្យបញ្ជាក់ហេតុហើយ4នេះជាពាក្យបញ្ជាក់ផលយើងអត់ដាក់ក៏បានដែរប៉ុន្តែភាសានិយាយពេលខ្លះយើងកាត់វាវាឆ្កងវាកបត់ទៅគាត់ណាឧទាហរណ៍យើងមិនដាក់ថាចេះទឹកលិចភូមិមានភ្លៀងធ្លាក់ខ្លាំងចំទឹកលិចភូមិមានភ្លៀងធ្លាក់ខ្លាំងវាចង់និយាយស្អីទឹកលិចភូមិមានភ្លៀងធ្លាក់ខ្លាំង
ចង់និយាយមួយណាមុនបាទមកពីមានភ្លៀងធ្លាក់ខាងប្រោះច្បាស់សុឆ្នាំនេះសុខាបានលក្ខណៈនាងខំរៀននឹងនិយាយស្អីទេឆ្នាំនេះសុខាបានលក្ខណៈនាងខំរៀនបើយើងអត់ដាក់អត់ដាក់អាពាក្យបជាទំនាក់ទំនងណាឲ្យដឹងហេតុហោអរគុណចាំមើលតើកូនយល់បានប៉ុណ្ណាតបពីគ្រូហ៊ុនដល់កូនអានពយោយ៉ាងច្រើនតេតតទៅនឹងពាក្យណាជាហេតុពាក្យណាជាផលដាក់ពាក្យណាក៏បានដែរក្នុងចំណោមនៅពាក្យហេតុតែមិនអាចបិច្រាស់ដាក់ផលឲ្យពីព្រោះស្ដាប់ទៅវាឆ្កឹងណីក៏ណាអញ្ចឹងយើងទៅហាត់លំហាត់ទាំងអស់គ្នាណាកូនណាអូមិនទាន់បានជួធ្វើអាននិយមន័យគីផងតាកូនមើលយមន័យមើលកូននឹងគឺត្រូវចំណាំលោកគ្រូសួរគ្រូសួរអាមិនទៅហេតុនឹងផលតោះអានជាមួយលោកគ្រូហេតុគឺព្រឹត្តិការណាព្រឹត្តិការលោកគ្រូនាំគុណប្រកបឃើញលោកគ្រូអានមិនសូវត្រូវជាងអានប្រកបទៅឆាប់យល់អញ្ចឹងប្រើឹព្រឹកនឹងតព្រឹត្តិជាងតអេតិកោអាការនឹងរណតនខិតការដដែលហ្នឹងគាត់ណាអញ្ចឹងព្រឹត្តិការព្រឹត្តិការហេតុគឺព្រឹត្តិការបាទអានតឬរឿងអ្វីមួយណាឬរឿងអ្វីមួយដែលកើតឡើងបាទដែលកើតឡើងខណ្ឌប៉ុណ្ណាជួយយល់ហេតុគឺព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងមកអានឡើងវិញគុនអាអញ្ចឹងសាស្ត្រថ្មីនឹកមួយយាយគុំហិនហេតុគឺព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងដាក់មុនផងតមុនដំបងចឹងហ្នឹងតោះអានតាលោកគ្រូផលគឺជាលទ្ធផលដែលកើតមានឡើងអាស្រ័យដោយហេតុណាដែលកើតមានឡើងអាស្រ័យដោយហេតុណាគុនដែលកើតមានឡើងអាស្រ័យដោយហេតុចឹងយើងនឹកឡើងវិញហេតុគឺជាព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងហេតុគឺជាព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងហើយផលគឺជាអីអត់ចាំផលគឺលទ្ធផលពាក្យវាដែលពេញគាត់ផលគឺជាលទ្ធផលដែលកើតឡើងអាស្រ័យដោយហេតុគឺអាស្រ័យគឺវាភ្ជាប់គ្នាគាត់ណាភ្ជាប់គ្នាដោយពាក្យតំណាក់តំណងណាវាកើតឡើងអាស្រ័យដោយហេតុចឹងគាត់ណានឹកចឹងផងហើយហាត់ទៅសេបកូនមិនទាំងយល់ន័យរបស់វាមិនទាំងចាំនិយមន័យរបស់វាបង្ហាញយើងពីអីអញ្ចឹងយើងធ្វើលំហាត់ទាំងស្ពេចស្ពិលស្អាយយើងអត់សើបានហាត់អញ្ចឹងហាក់ច្បាស់ទៅអាមេរៀនយើងនឹងធ្វើលំហាត់មានភាពច្បាស់លាស់ទៅណាមានភាពច្បាស់លាស់តាមកបន្តទៅលំហាត់ទៅណាអានជាមួយលោកគ្រូលំហាត់ណាក៏ចូលអានលបាខាងក្រោមរួចប្រាប់ឃ្លាបង្ហាញហេតុនឹងបង្ហាញផលអានហើយសិនចាំលោកគ្រូនាំកូនឆ្លើយនាំកូនគិតហើយប្រាប់លោកគ្រូអានរបស់គ្នា1មនុស្សអាចបង្កើតយានអវកាសបានឬក៏អវកាសបើយើងអានតាមអវៈណាអសពេញទួវអានថាវៈមានសកបទុកហ្នឹងហើយអវកាសនេះខានអវកាសអវកាសទៅពុតអតិណាអវកាសបានដោយសារណាឲ្យសារវិទ្យាសាស្ត្ររីកចម្រើនអានទី2ព្រះអាទិត្យបញ្ចេញរស្មីក្នុងភាសាអង់គ្លេសយើងច្រើនតែអានរស្មីបើអានឲ្យត្រូវព្យាងវារស្មីប៉ុន្តែអាចពិបាកណាយើងអានរស្មីក៏រស្មីមិនជាអីហ្នឹងរស្មីទៅរុក្ខជាតិរីកលូតលាស់បាន
3ស្រូវក្នុងស្រែស្ករអស់មកពីគ្មានទឹកស្រូវក្នុងស្រែស្ករអស់មកពីគ្មានទឹកតោះចាប់ដើមយើងហាត់គិតជាមួយគ្នាក៏ណាមនុស្សអាចបង្កើតយានអវកាសបានដោយសារវិទ្យាសាស្ត្ររីកចម្រើនអញ្ចឹងមួយណាជាហេតុមួយណាជាផលបាត់ធ្វើពួកគ្រូរបស់លោកគ្រូគូទៅទុកណាបាត់ហើយឃើញតាអញ្ចឹងលោកគ្រូថាហេតុជាពណ៌ក្រហមលោកគ្រូគោះឲ្យកូនដឹងហើយផលគឺជាពណ៌ខៀវលោកគ្រូគោះអញ្ចឹងទៅតាហ៊ុនតើមនុស្សបង្កើតជាហេតុលោកគ្រូសួរមួយមួយអញ្ចឹងណាឬក៏វិជាសាស្ត្រឲ្យចម្រើនជាហេតុមួយណាអ្នកកើតដំបូងគេហើយមួយណាអ្នកធ្វើតាមក្រោយជាសាស្ត្ររីកចម្រើនមិនអញ្ចឹងឯងហ៊ុនវិជាសាស្ត្ររីកចម្រើនគឺហេតុបន្តមកទើបគេបង្កើតយានអវកាសគេរកឃើញគេគេហៅឃើញអ៊ីទ្រូសែនមិនអញ្ចឹងណាបាទគេបង្កើតអគ្គិសនីបានអញ្ចឹងវិជាសាស្ត្ររីកចម្រើនទៅមកអង្គផ្សំគ្រឿងឲ្យវាបង្កើតបានជាយានអវកាសបាទអញ្ចឹងដោយសារវិជាសាស្ត្ររីកចម្រើនហ្នឹងគឺជាហេតុទើបគេបង្កើតយានអវកាសបានជាផលហ្នឹងគាត់ណាគាត់ដាក់អក្សរពីក្រោមក៏បានដែរហេតុផលទី2ព្រះទើបបញ្ជាក់ស្មីទើបរុក្ខជាតិរីកចម្រើនតោះលោកគ្រូសួរមួយណាជាហេតុដំបូងគេមួយណាជាហេតុហេតុគឺព្រះអាទិត្យបើអត់មានព្រះអាទិត្យរុក្ខជាតិដុះទេមកដុះទេថ្នាក់ទី2យើងវិទ្យាសាស្ត្រគាត់រុក្ខជាតិត្រូវការអីត្រូវការពន្លឺត្រូវការទឹកមិនអញ្ចឹងណាបាទអញ្ចឹងទៅអញ្ចឹងនៅកន្លែងនេះគឺព្រះអាទិត្យជាបាទជាហេតុបាទជាហេតុអញ្ចឹងចុងនេះទើបរុក្ខជាតិរីកចម្រើនលូតលាស់បានជាផលផលគឺវាដុះឲ្យស្អាតដោយសារមានពន្លឺរស្មីរបស់ព្រះអាទិត្យបាទគេអាចបង្កើតពន្លឺផ្សេងក៏បានដែរវាជាសាស្ត្ររីកចម្រើនណាអូទី3ស្រូវក្នុងស្រែស្ករអស់មកពីគ្មានទឹកមួយណាជាហេតុបាទហេតុគឺគ្មានទឹកជាហេតុដោយសារអត់ទឹកនឹងហើយទើបអីទើបស្រូវក្នុងស្រែស្ករអស់លោកគ្រូនិយាយបច្ច្រាស់លោកគ្រូប្រើពាក្យទើបនេះគាត់ចេះប្រើចេះនិយាយអំពីហេតុនឹងផលប្រាប់គ្នាណាប្រាប់មិត្តភក្តិយើងប្រាប់ប៉ាម៉ាក់ប្រាប់អ្នកផ្សេងអញ្ចឹងកាលណាយើងចេះប្រើគេឆាប់យល់គេងាយយល់អ្វីដែលយើងនេះនិយាយយើងងាយស្រួលនៅក្នុងការទំនាក់ទំនងគ្នាមានក្នុងការទំនាក់ទំនងធ្វើតោះពាក្យអញ្ចឹងយើងចូលដល់លំហាត់ខបាទដូចជាអស់ធំខហ្នឹងហើយគាត់ណាតាអញ្ចឹងសឹងប្រឹងប្រែងមើលស្វែងយល់ស្វាជាគាត់ណារៀនសូត្រមិនពិបាកទេតែក៏មិនស្រួលដែរអ្វីក៏ដោយក៏មិនស្រួលដែរព្រោះច្បាប់ហេតុនឹងផលណាច្បាប់ហេតុនឹងផលធ្វើទៅបានប្រឹងធ្វើទៅបានល្អណាត្រួតពិនិត្យតាអាចជាមួយលោកគ្រូអាចជាមួយគ្នាខចូលអានអត្ថបទខាងក្រោមរួចប្រាប់លបះដែលបង្ហាញទំនាក់ទំនងហេតុនិងផលណាគេឲ្យប្រាប់ទៀតហើយនេះគេដាក់ចូលគ្នាមកហ្មងមិនមែនជា1 2 3ទេគឺជាលបះបន្តគ្នាក្នុងសាច់រឿងមួយបង្កើតបានជាអត្ថបទតាអាចជាមួយលោកគ្រូប្រជាជនដែលរស់នៅតាមដងទន្លេច្រើនប្រកបរបរដាំដំណាំនិងនេសាទពួកគាត់ងាយរងគ្រោះណាស់បើនៅមាត់ទន្លេងាយទឹកឡើងលឿនណាស់នៅក្បែរគ្នា
នៅពេលមានទឹកជំនន់ដោយខ្លាចទឹកលិចទើបគាត់បាទពួកគាត់ណានាំគ្នាលើកផ្ទះឲ្យខ្ពស់ណាទើបពួកគាត់នាំគ្នាលើកផ្ទះឲ្យខ្ពស់ចឹងផ្ទះអ្នកតលេខ្ពស់ពោះចឹង3ម៉ែត្រអីចឹងទៅគាត់ណាទឹកលិច3ម៉ែត្រក៏អត់អីដែរនៅកោះនៅអីចឹងតាមមកតលេ3ម៉ែត្រតែគាត់តែខ្ពស់ពោះអឺតោះចឹងយើងចាប់ដើមរើគាត់យើងអានរួចហើយចឹងរួចប្រាត់របាសដែលបង្ហាញទំនាក់ទំនងតាមពិតទៅគេអាចទៅសេចុះមកក្រោលមកយើងក៏កូនទៅសេគូផ្ទាល់ក៏បានដែរតែឥឡូវយើងរកធម្មតាគេដកឃ្លាយគាត់ណារបាសប្រាប់ហេតុផលហ៎ចឹងយើងអាចគូស្រួលប្រជាជនដែលរស់នៅតាមដងទន្លេច្រើនប្រកបរបរដាំដំណាំនឹងនេះសត្វអានេះមានដកឃ្លាយតោះមួយណាជាហេតុមួយណាជាផលមានអត់ផងហ្នឹងមាននេះគឺប្រជាជនដែលរស់នៅតាមដងទន្លេហ្នឹងគឺជាហេតុបើគាត់នៅតាមដងទន្លេហើយគាត់ទៅធ្វើកាយហើយគាត់ទៅផ្សារដែរហេប្រហែលជាផ្សារបានដែរឬក៏ឲ្យគាត់ទៅជាឈរឬក៏ឲ្យគាត់ទៅស៊ីអីទៀតបើគាត់នៅទន្លេអញ្ចឹងវាប្រភពការងារគឺរត្រីអញ្ចឹងគាត់នេះឬក៏ដាំតំណាំនានាតាមមកទន្លេអញ្ចឹងទៅចឹងហ្នឹងគឺជាហេតុដែលនៅមកទន្លេហ្នឹងហើយទើបណាគាត់មានឱកាសណាប្រកបរបរដាំដំណាំនឹងនេះសាទអញ្ចឹងនេះគឺជាផលដូចអ្នកភ្នំអញ្ចឹងអ្នកភ្នំក៏គាត់នៅភ្នំណាដោយសារហេតុតែគាត់នៅភ្នំទើបគាត់ធ្វើការបបាញ់សត្វដាក់បេះអនុផលផ្លែផ្លែឈើហ្នឹងគឺគាត់នៅតំបន់ព្រៃភ្នំវាមានហេតុអញ្ចឹងគាត់ណាដល់អ្នកផ្សារបើយើងមិនលក់ដូរយើងត្រូវហៅអ្នកផ្សារថាម៉េចទេគាត់ណាអ្នកផ្សារអញ្ចឹងមានហេតុដោយសារអ្នកផ្សារយើងរករបរឲ្យលក់ដូរទៅវាត្រូវប៉ាន់ទៅព្រោះប្លង់ហ្នឹងគឺប្លង់អ្នកផ្សារគេធ្វើអាជីវកម្មហើយបើយើងមិនសូវត្រូវទៅគេគាត់ចិត្តទិញតពីយើងឯងព្រោះគេទៅការកន្លែងរកស៊ីអញ្ចឹងណាអញ្ចឹងជួលគេក៏បានពួកគាត់ងាយរងគ្រោះណាស់នៅពេលមានទឹកជំនន់មានទឹកខ្លាំងហ្នឹងគាត់នេះហ៎នៅពេលមានទឹកចំនួនអាហ្នឹងគឺជាហេតុណាគាត់ណាលោកគ្រូមិនជាថាត្រូវទាំងអស់គាត់ណាជួនកាលគ្រូច្រឡំជួនកាលគ្រូថាខុសតែម្ដងអញ្ចឹងនៅពេលមានទឹកជំនន់គឺជាហេតុធ្វើឲ្យគាត់អីធ្វើឲ្យគាត់ងាយរងគ្រោះបាទហេតុអីបានគាត់ងាយរងគ្រោះគេសួរយាយហេតុអីបានគាត់ងាយរងគ្រោះងាយសួរហេតុណាប្រាប់ហេតុមកព្រោះនៅពេលមានទឹកជំនន់អញ្ចឹងតោះដោយខ្លាចទឹកលិចទើបគាត់នាំគ្នាលើកផ្ទះឲ្យពោះមួយនេះជាហេតុកូនលើកផ្ទះឲ្យខ្ពស់ជាហេតុហេតុអីគេសួរហេតុអីវិញគេសួរហេតុអីបានគាត់លើកផ្ទះឲ្យខ្ពស់ពីព្រោះដោយខ្លាចទឹកជំនន់អញ្ចឹងដោយខ្លាចទឹកជំនន់គឺជាហេតុណាកូនណាអញ្ចឹងហើយធ្វើឲ្យគាត់ធ្វើម៉េចបដោះស្រាយលទ្ធផលគាត់ត្រូវតែធ្វើផ្ទះឲ្យខ្ពស់លើកផ្ទះឲ្យពោះដឹងកូនណាក្រហមជាហេតុខៀវជាផលអកូនចាងកូនកូនកូនទៅតែហាត់អានស្វែងយល់ហើយហាត់និយាយជាពិសេសកុំភ្លេចកត់មេរៀនពីព្រោះអង្គទាំង4របស់អ្នករៀនគឺសូចេពុលីណាកូនណាហើយហាត់ធ្វើចំឡើងចំឡើងហ្នឹងទៅសូស្ដាប់ចេគិតពុឆ្ងល់សួរហើយលីគឺកត់កត់ត្រាណាសំខាន់ណាកត់ត្រាការចងចាំយើងអាចភ្លេចកូនណាជាងយើងអាចមើលកំណត់ត្រាឡើងវិញអរគុណបានមើលហាត់រៀនជាមួយលោកគ្រូបាទជួបគ្នានៅវីដេអូក្រោយ